អោបងអូនអសូមជួយប្រឹងមានអនាគតម៉េចម៉េចដាក់សិនម៉ៃក៏តាប់ពីខ្មាស់គេចុះម៉ៃមានដែរយល់ពីអារម្មណ៍កូនគាត់គ្រាន់តែស្រឡាញ់មនុស្សម្នាក់ធ្វើតាមម្ដងខ្លួនឯងសោះចាំអកម្មសាអូវត្តសบายយងអូសบายច្រើនណាស់អ្នកទាំងអស់គ្នាចូលមកអំបមតេតេនេះណាគឺជាអំបមតេតាមអំបមអំបមតេដែរទេអំបមតេនេះនេះក៏ហមបន្តិចហាព្រោះឲ្យដាក់បន្តិចច្រើនអូមិនដាក់លក្ខណាមែនទេព្រោះឲ្យនៅទីនេះវាមានស្វាយចន្តើយើងត្រូវបងមតេមកញ៉ាំនេះណែអហូយពិតជាឆ្លាតមែនតែនចៃទៀតទៀតគាត់ធ្វើតាមផាន់ទៅណាមួយមេអត់ដល់អ្នកមួយបងប្រកុនបន្ទប់ទឹករវល់នេះដែរអាយថាម៉េចអូខេនោះស្អាតល្ហោអត់មើលតែតូចចាចាតើបងមកយកចង់កាមេរ៉ាអូនកុំលេខខោយកបាទពូអូយកាច់សាហាវណាអូយចាប់ឡើងខោខើមែនតែតាពីខ្មាស់គេងាប់ឯងមើលខាំអាម្នាក់ឯងមកខាំឲ្យអូលេទៅមកបានឯងទៅបងទៅច្រាស់ច្រាប់ហ្នឹងម៉ែគេតាពីខ្មាស់គេចូលម៉ែមិនដាច់យកពីអារម្មណ៍កូនអត់គ្រាន់តែធ្វើតាមបេះដូងគ្រាន់តែស្រឡាញ់មនុស្សម្នាក់ធ្វើតាមបេះដូងខ្លួនឯងសោះដល់គេដែរញ៉ាំគេតានិយាយទៅខ្មាស់គេបងអត់មានអីទេតាបើបើអត់សិនម៉ៃគិតតែពីខ្មាស់គេចូលម៉ៃមានដាក់យកពីអារម្មណ៍កូនអត់គ្រាន់តែធ្វើតាមតែមិនខ្ញុំស្រឡាញ់មនុស្សម្នាក់ហើយខ្ញុំតាមម្ដងខ្លួនឯងហើយត្រូវខ្មាស់គេគ្រាន់តែស្រឡាញ់មនុស្សម្នាក់ហើយធ្វើតាមម្ដងចាចាមកពីបាយអាចានម៉ៃគិតតែពីខ្មាស់គេចូលម៉ៃមានដាក់យកពីអារម្មណ៍កូនអត់គ្រាន់តែលុបអោអាចទេបាទសិនម៉ៃក៏តាប់ពីខ្មាស់គេចុះម៉ៃមានដាក់យល់ពីអារម្មណ៍កូនគាត់គ្រាន់តែស្រឡាញ់មនុស្សម្នាក់ធ្វើតាមម្ដងខ្លួនឯងសោះចាំអកម្មសា What the fuck អូយមើលដៃលូកអ្ហ៎ដៃដៃសិនម៉ៃក៏តាប់ពីខ្មាស់គេចុះម៉ៃមានដាក់យល់ពីអារម្មណ៍កូនគាត់គ្រាន់តែស្រឡាញ់មនុស្សម្នាក់ធ្វើតាមម្ដងខ្លួនឯងមានរឿងអីត្រូវខ្មាស់គេម៉ែណាយគ្នាចាំចូលម៉ៃមានដាយល់ពីអារម្មណ៍កូនអត់គ្រាន់តែស្រឡាញ់មនុស្សម្នាក់ធ្វើតាមបេះដូងគេញ៉ាំរបស់ធំធំហ្នឹងឯងម៉ែណាយថាមកជិះវាមិនអត់ចង់ចង់មកធំហ្នឹងវាមិនចែកគ្រប់គ្រងព្រោះចែកអញ្ចឹងដែរមកចង់លុយអត់ចលក់ហ្នឹងអស់បាទម៉ែទៅធ្វើតាមបេះដូងហើយតែស្នាហាអីបាទហ្នឹងស៊ីលឿនមែនពួកនេះតែស្នាហារបស់ឯងនេះគឺហាត់ម្នាក់ម្នាក់លឺអត់តែពីខុសធម្មជាតិមិនថតតែចូលស៊ីវាតំណាងហើយលឺអត់ទៅថ្ងៃតាន់កាញ់ខ្លួនឯងហើយអើយបិទមកខ្លះទៅញ៉ងអើយអើយបិទមកខ្លះទៅញ៉ងអើយមួយម៉ាត់ខ្ទៀវពីរម៉ាត់ខ្ទៀវចាស់ខ្លួនឯងស្អីមួយម៉ាត់ខ្ទៀវពីរម៉ាត់ខ្ទៀវមិនរាមមុខទេបរាំងមិនឯងពីមកបរទេសអើកើយអើវាដូចគ្នាហ្នឹងថ្ងៃនេះកូនឯងត្រូវទៅវិញជាមួយម៉ែដាច់ខាតថ្ងៃនេះកូនឯងត្រូវទៅវិញជាមួយនឹងម៉ែដាច់ខាតម៉ែដឹងយកពីអារម្មណ៍របស់ឯងនេះមិនខុសរបស់បាត់ខ្លះទៅហើយនេះខ្សែកង្កើយរបស់បាត់ខ្លះទៅហើយនេះខ្សែកង្កើយនេះចាស់ទៀតដល់ហើយចាស់ទៀតទៅបាត់ហើយអមឯងជាភាសាយកខែនេះភាសាយូធូបយ៉ាងសិយូធូបបាយបាយងើនេះកូនទៅតែបាត់ទៅមួយម៉ែ
ហើយខ្ញុំតែមិនឲ្យខ្ញុំធ្វើមកជួយម៉ែដែរតាមខ្ញុំមិនចេះហ៎ខ្ញុំមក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 បាយអាកាមេរ៉ាអត់យល់ស្ងាត់ស្ងាត់ស្ងាត់អោអូនម្នាក់អូនដាក់ចោលម្នាក់មកខោតាមកណ្ដាលគ្នាតោះអោតោះចាំមួយនឹងម៉ៃហេម៉ៃអត់ទេជួយចាប់ម៉ៃលេងលេងអត់ទេម៉ៃតោះលេងហេងឈប់ព្រាមអ่ะមិនចង់ឲ្យកូនយើងព្រោះនៅតែគ្មានអនាគតជាមួយនឹងឯងមែនណែក្មួយយ៉ាបើក្មួយឯងស្រឡាញ់វាមែនណាដោះលែងវាទៅដើម្បីវាមានអនាគតអឺអេលោកម៉ៃមិនដល់តែអត់មិនមែងទេមកគាត់ពីចាគេបានញ៉ាំប៉ាបៃដើរចាក់អូនវិញតែតាមមកនោះអោបងប្អូនអូសូមជួយប្រាំបងមិនជួយខ្ញុំអើយស្វែកហៅស្វែកហៅ DJ ហៅនំចាំមកហៅជាភេងផងអីម៉ូតហ្នឹងហៅហៅ DJ ក្តាប់មានតែ2នាក់បងប្អូនយល់សិនធូ BC នេះសិនធូចង់ហៅចង់លេងលេងបាទចង់សិនធូលេងគេចង់លេងហើយចង់លេងបាយឆ្ងាញ់បាយបន្តទៅដល់ហើយគេបាយតោះទៅដល់ហើយទីឈានលោឈានលោហេណាហេលេអត់ហេអញខ្លាចអីហេអត់ដាក់មកធីមអីចឹងដាក់មកម៉ាច់អីចឹងកាសិនទៅវិញនេះហេណាចូលមកកាកាប៉ាត់បងចង់និយាយថាតាចេះខ្លាចណាស់គេទេអូយនេះតែជាប់ចៃបងមកជើងងាប់ភ្លាមអានេះឈួតទេ Action ហេងកុំបបាក់ចិត្តអីណាបងដាំបើគូប្រេងមែនណាគឺវាមិនព្រាត់ទេតែបើយីខ្លីនឹងព្រាត់ណាគូព្រាត់បើយីខ្លីនឹងព្រាត់គឺវាព្រាត់ប្រាំងហើយអូយបងកុំបបាក់ចិត្តពេកណាបងដាំបើគូប្រេងមែនណាគឺមិនព្រាត់ទេតែបើយីខ្លីនឹងពងរាត់ណាគូព្រាត់ប្រាស់គ្នាទេមកតាំងដល់ញ៉ាំគេថតហ៎ឮមែនហេងកុំបបាក់ចិត្តពេកណាបងដាំបើគូប្រេងមែនណាមិនព្រាត់ទេតែបើនិយាយខ្លីនឹងពងរត់ណាវាព្រាត់ប្រាស់ហើយអ្នកបងអស់គ្នាដឹងបែបនេះគឺអង្គខ្ញុំហ្មងមិនរើអង្គទេប៉ុន្តែខ្ញុំវាខកចិត្តបើអត់ពីហេងទៅស្រឡាញ់ខ្ញុំមិនបានអត់អត់ផងព្រោះបើដូងខ្ញុំអត់ស្រឡាញ់ខ្ញុំផងតោះវត្តណាតាណេតបួដូនជីត្មងទៅណែហើយលោកដំបងផងមកជួបរឿងបែបនេះតែគ្នាណាបងដាំគិតយ៉ាងម៉េចបន្តទៀតខ្ញុំមិនដឹងមិនរូបនេះតែអត់មានរូបទេខ្ញុំមិនដឹងត្រូវរូបបែបណាទេបើគ្មានគេសុខសុខឡើងបងឡើងប្រាប់ថាសូណាដាំណាហើយដាំសូណាដាំណាអូគេចេះគាត់សូណាបើណាអាចចាំដាក់ដាក់ទៅដាក់ដាក់ដាក់សិនសូណាដាំណាអូខេអ៊ីអ៊ីបានអូយ៉ាងចាំទៅស្ដាយបងរែងខ្ញុំមកទីវិទីមិនទៅហឹងចង់លេចអាចអេតោះយើងញីវីដេអូវីដេអូទៅ make up like this ហើយយើងទៅ
ឡយឡយឡយចឹងដល់ដៃផងចង់ខ្ញុំមើលពីលើមិញមិនតែចង់ឲ្យអ្នកណាជិះលើកបាល់ណាគេហ្នឹងបាល់បាល់ណាគេម៉ូតូនេះជិះមួយឆ្នាំអស់អស់តម្លៃអូនឯងធ្វើជើងបានលេងក្នុងចកាតាមផ្លូវជាប់អើមកជើងក៏ដល់ដីផងមកបាទកុំជិះលឿនណាអូយនឹងនេះមិនតែមកដាំគឺក៏យូរបាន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